ចាក់កសូនលំអនកាយគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងតម្រុយឆ្នោតជួនប៉ុស្តិ៍ ABCD ថ្ងៃទី 11 ខែ 2 ឆ្នាំ 2021 ចាប់តែមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃទី 11 យើងក៏លេខមកមើលតម្រុយឆ្នោតថ្ងៃទី 10 ទាំងអស់គ្នា ចឹងសម្រាប់ថ្ងៃហ្នឹង 2 ម៉ោង 4 កន្លះ យើងចូលលេខបុកមួយគ្រាប់នៅប៉ុស្តិ៍ A 58 ណាពុកម៉ែបងប្អូន ចាចំណែកឯម៉ោង4កន្លះចាសំទោសម៉ោង6កន្លះគឺយើងចូលសរោចាយើងចូលសរោច្រើនមែនតើនៅប៉ុស្តិ៍ A ចេញសរោ4ប៉ុស្តិ៍ B ចេញសរោ4និងប៉ុស្តិ៍ D ចាចេញសរោ9ចឹងយើងចូលអូសរោចាអញ្ចឹងពិសេសមែនតើចូលលេខបុកហើយចូលសរោច្រើនមែនតើឥឡូវកុំឲ្យខាតពេលយូរយើងចូលដល់តម្រុយឆ្នោតថ្មីរបស់យើងគឺថ្ងៃទី 11 ខែ 2 ឆ្នាំ 2021ហើយចំពោះពុកម៉ែបងប្អូនដែលមិនតបបានចិត្តជឿ subscribe channel របស់នេះខ្ញុំក៏សូមចិត្តជឿម្នាក់មួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងមុនគេបងអស់ចឹងសម្រាប់លេខតូចចាលេខតូចរបស់យើងឯហ្នឹងគឺមានចា 69 ចាចិត្ត9ចាចិត្តទីរៃចានឹងកៅ1សម្រាប់លេខអូបងប្អូនធ្វើការអូនៅខ្ទង់3ចាខ្ទង់5នឹងខ្ទង់7លេខធំគឺមាន06 6ចឹងលេខធំយើងគុណមក 649 ភី 9ចានឹង 340 កុដចានេះគឺជាតម្រុយឆ្នោតជួនប៉ុស្តិ៍ ABCD ថ្ងៃទី 9 ចាសសំទោសថ្ងៃទី 11 ខែ 2 ឆ្នាំ 2021 ពុកម៉ែបងប្អូនគឺអាចយកទៅផ្សងសំណាងបានជូនពរសំណាងល្អនឹងហេងៗទាំងអស់គ្នាសូមអរគុណសូមជម្រាបលា